จ๊ะกุมอ้อยถ้าขอกลายกวดประกันสู้เกก็บ้านเกมันกำนันเกเวออย่างนากรุบตีดำบอลตีดำตีตาเกสรอลันเคลียนานาก็ทำเกมสรอเตียงเฮียนสู้กุมเรียกอีตากรุบเฮียจีเรียนธรรมดาสู้มะสู้ป้าอากองอามากดหักลบเลียนกูเจียมมันบานกูคงประกันพอบอกรอลันก็ไปกับสันทาเจ้าพาโจจัดจองมันน้ำตันตันเจียมมันบานเรื่องขับเรื่องกันกูเจียเรื่องสมัยมันแก่ใส่ใส่แก่มันกำนันพอบอกรอลันก็ไปกับสันทาเจ้าพาโจบาสรอลังกัดโซนกัดซ้ายข่าวจอข่าวจอแม่ไหนจ้าบองข่าวอะไรแน่เออข่าวกลัวบองI'm not afraid to die.
ូនអ៊ំប្រុសនិងអ៊ំស្រីនៅឆាករដ្ឋអាមេរិកក៏សូមផ្ញើជូនបងប្អូនទាំងអស់គ្នាតាមដានទស្សនាទាំងអស់គ្នាចា៎សូមអរគុណthank you.
ែសប្តាហ៍នេះអូនស្ដីអូនបាទសប្តាហ៍ហ្នឹងរំមិនដែរយេស៊ូក៏អរំថាសប្បាយចិត្តរីករាយដល់បានមកបន្តមកដល់វគ្គនេះចាចាដូចកាជឿជាក់ខ្លាំងហើយខ្លះហាននៅមកដល់វគ្គហ្នឹងហើយខ្លះហានលេងភ័យលេងអីនៅនៅភ័យតិចតិចចាហើយអ្នកមីងផ្ទាល់ក៏ឃើញថាអ្នកមីងឬលោកពូចាអ្នកមីងបងលោកពូទៅអ្នកមីងស្អីចុះគាត់ត្រាប់សម្លេងអ្នកស្រីអ្នកស្រីរស់សេរីធៀបបើឯងមីងទេមានអាយុម៉ានចង់1000ឆ្នាំទេនេះលោកយាយគេត្រាប់សម្លេងមិនមែនតែគេជារូបពិតទេយល់ទេបាទចានេះខ្ញុំក៏ត្រាប់សម្លេងដែរបាទសុំទោសលោកបាទសុំទោសលោកលោកកកដាអត់ឯងពីរួចចាក្នុងការប្រើទឹកដមសម្លេងជាមួយនឹងដង្ហើមគឺប្អូនច្រៀងបានវែងមែនតើអត់ផត់ធម្មតាអ្នកចម្រៀងម្នាក់ម្នាក់នៅពេលដែលថតជាលក្ខណៈ CD បើគាត់ពួកគាត់ច្រៀងផត់ផត់ណាធ្វើឲ្យអ្នកស្ដាប់មើលទៅមានអារម្មណ៍ថាហត់ហើយអត់ពីរោះប៉ុន្តែបងអូនស្រីច្រៀងផ្ទាល់នៅក្នុងកម្មវិធីនេះគឺបងអូនស្រីប្រើសម្លេងបានវែងពីរោះជាពិសេសគឺកម្មវិធីរបស់យើងតម្រូវឲ្យគាត់ច្រៀងត្រាប់ដូចនឹងម្ចាស់ដើមចាចំពោះថ្ងៃនេះគឺដូចសឹងតែ 80% ចាឲ្យសម្បិតតែសម្លៀកបំពាក់ពីសុវេរីសម្បិតតែការតាំងខ្លួនគឺដូចមកអាខ្ញុំដូចអ្នកស្រីឬសេរីសធាតិមើលនៅក្នុងរូបហ៎បាត់អីមិនឃើញហ្មងសំរូបតិចមកខាងអត់ទេរបស់សុវេរីមែនតើបកកែតុបតែងខ្លួនចាអូនបាទខ្ញុំមកដូចចានិយាយយើងឆាត់តិចអូនបងឯងខ្ញុំមិនចេញខ្ញុំដូចសេលីនដែរអត់មានដូចអ្នកសេរីសធាតិបាទឥឡូវសាកវិញខ្ញុំសាកវិញចានៅណាកុំមកឡងគឺទាំងថ្ងៃណាខ្ញុំមកមកចេះអីឡងស្អីអត់ទេរលីន